នៅខេត្តកំពង់ឆ្នាំងវាលេចចេញពីភ្លើងដែលចេញគឺបកគោសាឡាមួយដើម8លានរៀលអាចំណុចហ្នឹងដែលធ្វើឲ្យមនុស្សម្នាក់ម្នាក់គ្រាន់តែលឺតម្លៃមួយដើម8លានរៀលអញរបល់យកបកគោនឹងប្រភេទអ្មីសាឡានឹងប្រមាណវ៉ុលហើយដាក់នៅតាណាបានថ្លៃយ៉ាងនេះនេះជាចំណុចដែលតាក់ទាញឲ្យធ្វើការមានការចាប់អារម្មណ៍កាលណាចាប់អារម្មណ៍គឺឆ្ងល់គ្រប់គ្នាសំលេងផ្ដោតទៅលើនោះថាវាមិនគួរវាមិនត្រូវដោយសារសំលេងភាគច្រើនដែលយល់ថាវាមិនត្រូវវាមិនសមនឹងហើយបានជាថ្នាក់ដឹកនាំលោកចាប់ដើមធ្វើការងារហ្នឹងអញ្ចឹងរឿងកញ្ចប់ថវិកាឃុំសង្កាត់មិនមែនសម្រាប់តែខេត្តកំពង់ឆ្នាំងទេរដ្ឋាភិបាលទម្លាក់ប្រចាំឆ្នាំទៅតាមឃុំសង្កាត់ដែលជាកញ្ចប់អភិវឌ្ឍក្នុងមួយឆ្នាំមួយឆ្នាំប្រហែលវាអត់ដូចគ្នាហ្នឹងហើយថវិកាសង្គមសង្កាត់មួយមួយអត់ដូចគ្នាទេខុសគ្នាបាទចឹងទេមួយជើងខេត្តកំពង់ឆ្នាំងនេះគឺចំណេញសម្រាប់កម្រែទម្រង់របស់រដ្ឋាភិបាលធ្វើការងារនេះស្រាវជ្រាវសម្រាប់កញ្ចប់ថវិកាឃុំសង្កាត់លើបណ្ដាខេត្តដទៃដទៃទៀតបាទដូចចឹងអត់មានកន្លែងខ្លះដាក់គម្រោងធ្វើផ្លូវប្រវែងប្រមាណដាក់លូប្រមាណតែទីបំផុតកន្លែងខ្លះឮថាឥឡូវឃើញផ្លូវហ្នឹងដាក់លូ3ប៉ុន្តែពេលហើយឃើញលូតែមួយទេចាឡែងណាបកគោភ្លើងប្រមាណ10 5 10ទៅដល់ឃើញតែ3អាទៅ14នេះចាអឺនឹងផ្លូវហ្នឹងគេកំណត់ព្រោះក្នុងការដេញថ្លៃគេកំណត់ច្បាស់នៅក្នុងគម្រោងទៅសេផ្សេងលទ្ធផលផ្សេងបាទរឿងអីដែលពិបាកហើយតែកណាកញ្ចប់នឹងអភិវឌ្ឍហើយគឺគេតែងតែមានផ្លាកមួយសម្រាប់ដាក់ផ្លូវនេះប្រវែងប្រមាណចំណាយអស់ប្រមាណគេចប់ថវិកាអីចាគឺគេដាក់នៅក្នុងមកដើម្បីឲ្យកម្លាភាពអញ្ចឹងនេះជាមេរៀនមួយសម្រាប់ឲ្យថ្នាក់ដឹកនាំប្រទេសរបស់យើងថាតើអ្នកណាអ្នកជួយតាមដានមន្ត្រីរាជការរបស់រដ្ឋគាត់មានតួនាទីមួយតាមជំនាញរបស់គាត់ដែលថ្នាក់ដឹកនាំប្រទេសលោកដាក់ហើយហើយប៉ុន្តែអ្នកដែលតាមដានសាមញ្ញសាធារណៈអ្នកណាទៀតគឺសម្លេងប្រជាពលរដ្ឋសម្លេងប្រជាពលរដ្ឋចឹងហើយបានជាបងប្អូនបើថាយើងបញ្ចេញសូមបញ្ចេញឲ្យបិទឲ្យច្បាស់កុំប្រឌិតរឿងបាទកុំប្រឌិតរឿងរឿងដែលយើងនិយាយចេញទៅខ្ញុំនិយាយចេញទៅមិនមែនថាខ្លួនឯងជាអ្នកព័ត៌មាននិយាយសិតតែត្រូវទេបាទហើយក៏មិនមែនប្រជាពលរដ្ឋជាកសិករសាមញ្ញថាគាត់និយាយសិតតែខុសទេពួកគាត់សិតតែជួបរឿងជាក់ស្ដែងហើយតែកាលណារឿងជាក់ស្ដែងគាត់អត់យល់ច្បាប់ប៉ុន្តែគាត់ថាឃើញថាចឹងហេខុសអានេះហេត្រូវចូលមានអីពិបាកមើលជួយនេះស្ដើងហ្នឹងវិញនេះក្រាស់ហ្នឹងវិញមិនទេស្ដើងនេះក្រាស់មើលទៅឃើញខុសគ្នាណាចាមានអីបាក់ចាក់ក្រាស់នឹងចាក់ស្ដើងអត់មានអីបាក់មើលផងហ្នឹងអាហ្នឹងគេហៅថាមើលនឹងភ្នែកហើយអាហ្នឹងវាត្រូវការស្រាវជ្រាវត្រូវការឲ្យមន្ត្រីជំនាញស៊ើបឲ្យអំពីបញ្ហាពុករលួយហើយអាហ្នឹងរឿងរបស់មន្ត្រីជំនាញប៉ុន្តែរឿងឧទាហរណ៍ដូចជាកលេចថយក្រោយវិញរឿងដែលស្ត្រីម្នាក់ដែលជាកងទ័ពចឹងអត់មានអីពិបាកស៊ើបអង្កេតទេដោយថាទី1សម្លេងបានបញ្ចេញឲ្យដឹងហើយចាជានរណាអីនរណាទី2បន្ទាប់មកទទួលកំហុសហើយបែកចាំកំពុងចាប់ដើមនីតិវិធីស្រាវជ្រាវស៊ើបអង្កេតបន្តអត់មានអីទេអាហ្នឹងមានស្រាយហ្នឹងមានស្រាយហើយបើថាឥឡូវរឿងពុកអលួយអាហ្នឹងវាត្រូវការឲ្យមន្ត្រីជំនាញគេធ្វើពីព្រោះឥឡូវដូចកំពង់ឆ្នាំងអញ្ចឹងអ្នកទាំង3អ្នកហ្នឹងសិតតែជាមន្ត្រីអីឥឡូវកម្រិតមន្ត្រីហ្នឹងគឺជាកម្រិតមន្ត្រីខេត្តឥឡូវទេខាងទទួលបន្ទុកខាងអន្តរវិស័យវិនិយោគខាងអន្តរវិស័យហ្នឹងអាហ្នឹងគេហៅអន្តរវិស័យគេហៅថាទីចាត់ការរដ្ឋបាល របស់ខេត្តអានឹង3នាក់ហ្នឹងគឺសិតតែជារដ្ឋបាលនៅទីចាត់ការរបស់ខេត្តនេះដែលទទួលបន្ទុកខាងផ្នែកវិនិយោគលើអន្តរវិស័យហ្នឹងសួរថាតើកញ្ចប់ថវិកាហ្នឹងទម្លាក់ពីក្រសួងមហាផ្ទៃអ្នកណាទៅទុកអ្នកណាគេអ្នកកាន់ចាវាមានតាមជំនាញមានអ្នកដែលចាំទៅបើកលុយពីរតនាគារមន្ត្រីផ្សេងចាមានអ្នកទៅវាយតម្លៃអាធ្វើហើយហើយមន្ត្រីផ្សេងអញ្ចឹងអាការវាយតម្លៃនឹងការតាមដានមានកម្រិតដេញថ្លៃផ្សេងចុះហេតុអីបាននៅតែពុកឲ្យលួយបានឃើញលួយវាចែកសែនត្រូវទាំងអស់គ្នាចាអញ្ចឹងហើយលួយវាសែនត្រូវទាំងអស់គ្នាទៅបានវាទៅរលូនអញ្ចឹងវាមិនមែនតែម្នាក់ឯងទេហើយក៏មិនមែនតែលើឃុំសង្កាត់ដែរមិនតិចលោកបងប្អូនគុំច្រឡំតែរឿងនេះឃុំសង្កាត់ជាអ្នកស៊ីដាច់មិនទេមិនសម្រាប់តែឃុំសង្កាត់មួយទេចឹងបានគេតែនិយាយអីថាអានឹងសឡកពឹសណាចាតែដល់ពេលវែងញែកអញ្ចឹងមកឃើញថាតើមេឃុំឬក៏ចៅសង្កាត់ហ្នឹងអាចមានជាប់ពាក់ព័ន្ធដែរអត់បងប្អូនចែកឲ្យដាច់ឲ្យដឹងថាតួនាទីរបស់ចៅសង្កាត់មេឃុំមុខងាររបស់គាត់អីចាមុខងាររបស់គាត់ជាមន្ត្រីនយោបាយអ្នកនយោបាយប៉ុន្តែបើស្មានជាស្អីជាមន្ត្រីរបស់ក្រសួងមហាផ្ទៃដែលប្រឡងចូលត្រឹមត្រូវចាបាទស៊ីប្រាក់ខែក្រសួងមហាផ្ទៃឃើញទេបាទអញ្ចឹងឃុំសង្កាត់គាត់មិនអញ្ចឹងថាមន្ត្រីនយោបាយព្រោះត្រូវបានបោះឆ្នោតតាមអាណត្តិ5ឆ្នាំម្ដងបោះឃុំសង្កាត់បាទអញ្ចឹងជាមន្ត្រីនយោបាយហើយបើសិនជាដករបៀបម៉េចតោះតែក្រសួងមហាផ្ទៃមិនមែនខេត្តខ្ញុំឃើញអ្នកលេងបដិគុំមកយល់មិនក៏ចវាយខេត្តមិនព្រមដកមេឃុំនឹងទៅទេអត់មានសិទ្ធទេណាចវាយខេត្តចវាយខេត្តបានមកត្រឹមធ្វើរបាយការណ៍ថាឥឡូវឃុំនេះសង្កាត់នេះគាត់ធ្វើការងារមិនត្រឹមត្រូវចេះ1 ចុះ 2ធ្វើរបាយការណ៍ជូនទៅមកក្រសួងមហាផ្ទៃមានសិទ្ធិដកអត់ដកកម្រិតម៉េចរបៀបម៉េចទម្រង់ម៉េចកន្លែងនេះនាងខ្ញុំកាន់តិចមិញលោករទ្ធីថាមេឃុំគឺជាមន្ត្រីនយោបាយអញ្ចឹងនៅពេលដែលដកគឺលុះត្រាតែឆ្លងក្រសួងមហាផ្ទៃដែរឆ្លងហើយមិនមែនក្រសួងមហាផ្ទៃងាកដកទេណាយកសម្លេងទៀតណាព្រោះគេបោះឆ្នោតចាចាព្រោះសម្លេងរបស់មេឃុំសង្កាត់គេបោះឆ្នោតឲ្យក្រសួងមហាផ្ទៃមិនមែនអត្តនោម័តគិតថាធ្វើដកដាក់ដែរណាចាត្រូវការសម្លេងទៀតអូពីព្រោះគាត់ឡើងមកដោយសារសម្លេងគ្រប់គ្រងត្រូវការសម្លេងដែរនេះទៀតហើយមើលពីកំហុសនឹងហើយជុំហើយគេយកមានច្បាប់មួយរបស់ក្រសួងមហាផ្ទៃយោងទៅលើអីវាមានលំអិតនឹងទៀតខ្ញុំអត់ស៊ីជម្រៅអាហ្នឹងឯងតែគាត់ថាមិនមែនក្រសួងមហាផ្ទៃគាត់ដឹងហើយដកសង្កាត់នឹងភ្លាមឃុំនឹងភ្លាមអត់ទេគេត្រូវសិក្សាស្រាវជ្រាវមានឆ្លងកាត់ផ្នែកច្បាប់ឆ្លងកាត់ផ្នែករដ្ឋសភាផ្នែកអីណាច្រើនអ្នកការអាហ្នឹងវាទៅជែកទៅវាត្រូវការយល់ដឹងអំពីក្រុមប្រឹក្សាឃុំសង្កាត់ពីច្បាប់ស្ដីពីមន្ត្រីរាជការចាឲ្យច្បាស់លាស់នឹងបានយើងបញ្យល់ទៅវាត្រូវតែយើងកុំឲ្យលំអិតអស់នោះទុកឲ្យមន្ត្រីជំនាញគេបញ្យល់ទៅចោះបាទក៏ប៉ុន្តែខ្ញុំគិតថានេះហើយដែលជាសម្លេងរបស់ប្រជាពលរដ្ឋចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសហើយតាមដានមើលអំពីមន្ត្រីពីមុនយើងនិយាយថាមន្ត្រីក្របលពៅចាមន្ត្រីក្របលពៅមន្ត្រីក្របអាឡឹកអីចឹងណាចាចាបាទតែឥឡូវឮគេអ្នកខ្លះថាធីបើមន្ត្រីក្របលពៅយើងអាចយកមកស៊ីមកក្លែមឲ្យបានប៉ុន្តែបើឥឡូវចាត់ទៅមន្ត្រីក្របស្លែងស៊ីក៏អត់កើតស៊ីក៏ពុលក៏ពុលចាបាទអញ្ចឹងរឿងនេះឥឡូវបើតាមខ្ញុំដឹងដូចជាខ្ញុំឡើងផុស Facebook ផ្លូវរបស់ខ្ញុំអញ្ចឹងថារឿងកំពង់ឆ្នាំងមួយចេញមកវាធ្វើឲ្យខេត្តផ្សេងផ្សេងហ្នឹងឥឡូវកំពុងតែចាក់ថ្នាំព្យាបាលប៉ុន្តែគាត់ថាមិនដឹងជាព្យាបាលហ្នឹងវាត្រូវថ្នាំហ្នឹងទៅព្យាបាលជាឬមិនជាទេណាបាទអាហ្នឹងវាទៅតាមថ្នាំដែរ